ហើយអាចឹងចឹងអីវ៉ាន់ណាមិនសូវស្រួលទេមុខហ្នឹងមិនសូវស្រួលទេទៅវត្តហ្នឹងមិនមែនទៅលេងសើចទេខ្លះហ្នឹងលោកគ្រូអើយកណាឈឺនឹងយូរឆ្នាំហើយចេះតែក្អកបាត់ឈឺជើងឈឺដៃមកនឹងកូនគេគ្រាមកគេជូនមកទេហើយខ្ញុំកណាសុំប្រកេនបច្ច័យ4នឹង10000ហើយចង្ហាន់ហ្នឹងមហូបមួយស្រាក់សម្លមួយស្រាក់ហើយមួយទៀតកណាសុំប្រកេនជំងឺនឹងទុកនឹងលោកគ្រូហើយអឺអាត្មាដល់ចង់ផ្ទះយាយនោះបាក់ថ្មិញចេញម្ដងស្អប់គេ10លានអីវ៉ាន់ទៅថាវាគ្រាន់បន្តិចគេ10000ឲ្យឯងទិញថ្នាំប៉ារ៉ាលេបមិនគ្រប់ផងណាហើយអើលោកខ្លះលោកយកអាត្មាមិនយកទេអាត្មាធ្លាប់ទៅសូត្រមន្តឲ្យគេទៅសូត្រមន្តញោមអាខ្មែរយើងរំដោះគ្រោះគេមិនចំណាំដាក់កណាត់សគ្របពីលើមិនអញ្ចឹងអាគេយកអង្គរាប់ខែរាប់ឆ្នាំមកដូចមកថាបើញោមអាយុ60គេគេគេកាយឲ្យគ្រប់60គេរាប់1 2 3ហ្នឹងប៉ុន្តែមានអាចារ្យមួយឆ្លាតជុំយើប៉ុនងាប់បាត់ហើយតាហ្នឹងបកាយយកអង្គគេពេកញោមឯងមើលលេងអាហ្នឹងរឿងពិតអត់និយាយរឿងលេងសើចញោមឯងមើលអាយុគេ55គាត់វល់55កំប៉ុងហើយចប់ប្រពន្ធ40 45ទៀតមិន45កំប៉ុងអឺហើយអង្គហ្នឹងមានប្រកេនលោកណាចំនួនហ្នឹងញោមឯងកើតមិនតាន់ទេចំនួនហ្នឹងតាំងពីញោមឯងនៅទូចទូចនោះអាត្មាដែរបានកើតតាន់អើយក្អកដាសាយមិនសូវស្រួលខ្លួនទេក្អកហ្នឹងក្អកហេវបមកអាត្មាឃើញផ្ទាល់ហ្មងមានទេញោមអើយសូត្រតែមកផ្ទះតានឹងពុនចង់ងាប់ម្លេកអាខាងនេះមកថងអាខាងនេះមកថងរែកទៅផ្ទះហ្មងហើយបើមួយថ្ងៃនឹងសូត្រ3ផ្ទះគ្រប់ទឹកទៅហ្មងចុះលេងចុះមួយឆ្នាំមកកំប៉ុងវល់1 2 3 4 5ដាក់តាវមកផ្អៀងអាកំប៉ុងយើងហ្នឹង1 2 3 4 5 5 55ដាក់55កំប៉ុងទៅប៉ុន្តែมันបានពេញទេបើពេញឲ្យគៀសមាត់ទៀតគេថាយើងចង់បានអញ្ចឹងគាត់មិនគៀសមាត់ទេគាត់ធ្វើ1 2 3ម៉ែឲ្យបានគាត់ទាំងអស់ហើយដល់ទៅពេលឆាកទៅប្រកបលោកគ្រូឆាកណាយកឆាកយកចង្រៃគ្រោះថ្នាក់ហ្នឹងដល់លោកសូត្រអចរាំង3ដងអចរាំងវត្តយ៉ាងកាយយោបថវឹងអតិសេសតិឈុតធោបេតវិញ្ញាណដរដ្ឋថាវកលង្ការាំងឆាក3ដងឲ្យសួរដាច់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 ហើយលោកទាញមកលោកគ្រូអើយសុំចង្រៃឧបទ្រពដែលលោកគ្រូឆាកហ្នឹងសុំប្រគេនលោកគ្រូយកទៅវត្តចុះអាត្មាអត់ទេញោមញោមឯងយកកណាត់នឹងទៅបោះចោលក្បែរបន្លាយនោះទៅអាត្មាមិនយកទៅទេអាត្មាមិនយកទេអូប្រគេន10000ឲ្យឯងយកចង្រៃទៅទៀតកុំសង្ឃឹមអូនទៅមិនរួចទេហើយលោកតានោះលោកចាស់ហ៎គេប្រគេនថាអើលោកតាយកចង្រៃហ្នឹងទៅវត្តផងលោកឬដាក់យាមភ្លុកហើយលោកក្អកម្ដងម្ដងចង់ធ្លាក់សួតលោកបកែសូត្រមន្តយកអាចង្រៃហ្នឹងទៅឥឡូវសកត់បាត់ឈឹងអនុមោទនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរិកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំព្រះករុណាអាត្មាភាពអត្ថុចូលមានដល់ភគវតោចំពោះព្រះដ៏មានព្រះភិក្ខតស្សៈព្រះអង្គនោះអរហតោដែលព្រះអង្គជាតួព្រះអរហន្តសម្មាសម្ពុទ្ធស្សៈដែលព្រះអង្គជាអ្នកត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការពធទាំងពីរប្រការមានព្រះបរិយត្តិធម៌មួយនិងព្រះនបលោកុត្តរធម៌មួយដែលជាធម៌សម្លុតចម្លងសត្វលោកឲ្យបានរួចចាកនៅសង្សារទុក្ខបានថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរគណៈមានសមតិសង្ឃនិងអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានមការានុភាវេនៈដោយអំណាចនៃការធ្វើបន់នមស្ការមានប្រមាណប៉ុណ្ណេះសូមសិរីសួស្តីជ័យមង្គលវិបុលសុខ ចូលកើតមានដល់អស់លោកអស់អ្នកឲ្យបានគ្រប់គ្នាតរៀងទៅអនុមោទនាក្រោយអំពីការធ្វើបទនមស្ការខ្លីសង្ខេបប៉ុណ្ណេះតម្រូវឲ្យអង្គខ្ញុំព្រះករុណាអាត្មាភាពនិមន្តមកអំពីវត្តបឹងកោះស្រែប្រាំងស្រុកកំពង់ត្រាចខេត្តកំពតទួលដែនកម្ពុជាវៀតណាមផ្លូវព្រៃចាកញោមធ្វើដំណើរមកយ៉ាងចហិតចហោមឡានខូចពីរដងតម្រាំដល់នេះសាមុនមកទេសនានៅម្ដុំផ្សារកនដើកខូចមួយសាខូចកាឡាដែលវាដាច់កកង្ហាល់ម៉ាស៊ីនត្រជាក់អាកកង្ហាល់ម៉ាស៊ីនផលិតទឹកឥឡូវមកដល់នេះគ្រាន់តែហួសស្ពានស្ទឹងស្លូតគេនឹងខូចមួយសាទៀតចំជាងអាដែលគេមិនយកលុយយកអីទេគេអាណិតលោកព្រោះជាងហ្នឹងគេធ្លាប់ស្ដាប់ឡុងយន្ថាដែរណាចឹងគេអត់យកបច្ច័យអីទេគេធ្វើប្រកេនឥឡូវហ្នឹងគេបានយកកស៊ូយកអីរត់ឲ្យហើយជិះបានហើយឡានហ្នឹងឥឡូវនេះមកដល់ពេលនេះមកជួបញាតិញោមអ្នកផ្សារក្រោលគោអញ្ចឹងណាញោមណាមុខស្អាតស្អាតមុខដូចគោរោញោមហើយឮតែម្ចាស់បុណ្យនិមន្តលោកគ្រូឡុងចន្ទថាបាននឹងម្នាក់ម្នាក់នឹងឲ្យញឹមបិទមាត់មិនចិត្តទេខ្លះនឹងលួបមកមិនឲ្យគេដឹងទេមកអង្គុយចាំមុនអាត្មាមុននឹងនេះក៏មានញោមម្នាក់នៅវត្តស្អីគេទេធម្មិការាមស្អីការាមស្អីទេទៅណាមង្គលការាមហ្នឹងញោមចូលតាមខ្លោងទ្វារទៅហើយបត់ឆ្វេងដៃហ្នឹងគាត់មុនឆាន់នៅហ្នឹងហើយមានញោមមួយហ្នឹងគាត់អន្ទឹមជួបអាត្មាដែរអាត្មាមិញហ្នឹងចេញពីហ្នឹងមកហ្នឹងគាត់ថាម្ចាស់ផ្ទះគាត់មុនទទួលចង្ហាន់ហើយអ្នកផ្សេងថាងគីឡូប្រហែលហ្នឹងមុនមិនបានទេគេអ្នកល្បីមុនគេមិនបានទេចេះនិយាយអញ្ចឹងញោមអាត្មាថាថាបានបានអាត្មាមិនដែលនេះណាមិនដែលប្រកាន់ថាបុណ្យអ្នកមានអ្នកក្រអ្នកអាក្រក់អ្នកល្អអ្នកសអ្នកខ្មៅអីទេថាអ្នកនិយាយដើមអាត្មាមុនក៏អាត្មាមកដែរពីព្រោះអាត្មាមកនិយាយដើមគាត់វិញឲ្យវាស្មើគ្នាហើយដល់ហើយញោមមួយនោះគាត់ញោមស្រីម្នាក់ហ្នឹងឮថាកមុំចាស់ផងអាយុជិត60ហើយហេកមុំចាស់នេះឆ្ងល់ទេអាមិនក៏គេមិនយូរអញ្ចឹងឆ្ងល់ហើយនៅនេះមានកមុំចាស់ទេមានទេទេនៅម្ដុំអាត្មានោះក៏មានកំឡោះចាស់ដែរញោមមានលោកតាខ្លះ64តាខ្លះ72សើចាស់ចាស់អស់ហើយគេប្រើលេងកើតគេឲ្យទៅបួសងាប់លោកទៅមានញោមមួយកមុំចាស់គាត់ថាធ្លាប់តែស្ដាប់លោកតាម YouTube មិនបានជួបផ្ទាល់ឥឡូវចង់ទៅមើលរបស់ពិតបន្តិចចង់មើលរបស់ពិតតែអញ្ចឹងណាដល់ពេលមកដល់ទៅគាត់ថាអើយអីរបស់ពិតជួបផ្ទាល់មុខអញ្ចឹងទេអីគាត់ថាចុះឡើងលើក្រេទេសនាវោហាអីខ្លាំងមកម៉េចដល់ពេលជួបផ្ទាល់មិនសូវនិយាយអីអញ្ចឹងថាទេញោមអាត្មាចង់ប្រាប់ញោមថាញាតិញោមធ្លាប់ស្ដាប់អាត្មាទេសនាគាត់ថាវោហាចាក់ទឹកមិនលិចចង់ទេសក្រេ2ក្រេ3ក្រេ1អីក៏ដោយដល់ពេលជួបផ្ទាល់អត់សូវនិយាយសួរមួយនិយាយមួយសួរពីរនិយាយពីរបើមិនសួរមិននិយាយសុទ្ធហើយគាត់ថាមិនបានខុសគ្នាអញ្ចឹងនៅក្នុងវីដេអូនិយាយច្រើនដល់ជួបផ្ទាល់អត់សូវនិយាយអាត្មាចង់ចម្រើនពួរប្រាប់ញោមថាលខោនណាគេជួលឲ្យលេងវាទាល់តែគេជួលឲ្យមានឆាកបានគេលេងហើយលេងហ្នឹងទាល់តែមានអ្នកមើលទៀតបានគេសំដែងកើតស្ដាប់បានទេញោមហើយបើស្រែកចេញមកលេងយៈអអត់មានមានអ្នកគូពេតប៉ោងអីវ៉ាណាណាមានកំឡាំងលេងយ៉ាងម៉េចយ៉ាងណាមិញអាត្មាមិនខុសពីលខោនប្រមាណដែរញោម បើញោមមន់ទៅអាត្មាចេះតែមានវោហាក្នុងការសម្ដែងក្នុងការនិយាយឲ្យញោមស្ដាប់ហើយដល់ញោមអត់មន់ហើយគ្រាន់តែចង់មើលមុខហ្នឹងឲ្យអាត្មានិយាយដូចទេសនាដែរគេថាលោកឈួតបាត់គេថាលោកនេះអត់មន់ក៏ទេសដែរអញ្ចឹងអីវ៉ាន់ឯងធ្វើមិនទៅញោមណែมันកើតទេហើយថ្ងៃនេះបានជួបញោមព្រំហ្នឹងក៏សំលេងស្រួយស្រោកដូចបោកបែងចានក្លិនក៏អូបដូចក្លិនឡានបាទព្រំហ្នឹងក៏វារស់ហើយបបរហ្នឹងក៏លើកដាក់លើតុហើយទៀតងន់ណាញោមថ្ងៃនេះមកស្ដាប់លោកទេសចំណេញមកស្ដាប់លោកទេសហើយបានឃើញមុខមនុស្សរស់ហើយសពទេសនាចប់ឡើងអង្គុយកៅអីតួឯងព្រឹបព្រឹបព្រឹបប៉ុនបានអាកន្លែងហ្នឹងណាញោមចឹងបានសរសើរញោមម្ចាស់ប៉ុនដែរណាថ្ងៃនេះបានមុនអាត្មាមកសម្ដែងធម៌ទេសនានៅម្ដុំផ្សារក្រោលគោនេះអាហ្នឹងគេហៅផ្សារក្រោលគោញោមព្រោះវានៅងលិចផ្សារបន្តិចចឹងណាប៉ុន្តែវាស្ថិតនៅក្នុងផ្សារក្រោលគោនៅពីងលិចសាលាឃុំក្រោលគោចឹងណាហ្នឹងហើយហើយញាតិញោមសុខសប្បាយទាំងអស់គ្នាទេញោមហ៎អឺហើយធូធាទាំងអស់គ្នាទេញោមហ៎អូធូញោមថាធូដូចផោមសេះធូខ្សុយអសាធុបើអាត្មានេះក៏ធូដែរញោមក្នុងកងសល់4ដុល្លារទេកង3ធូឡានវាចូលជាង4ដងទៅហើយហើយគ្មានញោមណាជួយសោះដល់អញ្ចឹងពិបាកដែរអញ្ចឹងបានថាយើងមិនបាច់តូចចិត្តតូចថ្លើមអីទេញោមធម្មតាមនុស្សយើងការស្រឡាញ់ការចូលចិត្តការពេញចិត្តការមិនពេញចិត្តអាហ្នឹងវាជារឿងធម្មតាទេប៉ុន្តែសូមឲ្យញាតិញោមទាំងអស់គ្នាអ្នកផ្សារក្រោលគោនេះញាតិញោមសិតតែអ្នកស្រឡាញ់ខ្លួនឯងទាំងអស់អញ្ចឹងមែនទេអញ្ចឹងហើយបានព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាអត្តានញ្ជេបយ៉ាងចញ្ញារខេយណੰសុរខិតាំងបើបុគ្គលដឹងថាស្រឡាញ់ខ្លួនក៏បីរក្សាខ្លួននោះឲ្យល្អបុគ្គលដែលស្រឡាញ់ខ្លួនណាអ្នកដែលស្រឡាញ់ខ្លួនហ្នឹងក៏បីរក្សាខ្លួនយើងឲ្យល្អអត្តានញ្ជេបយ៉ាងចញ្ញារខេយណੰសុរខិតាំងពាក្យថាបើយើងស្រឡាញ់ខ្លួនត្រូវរក្សាខ្លួនយើងឲ្យល្អក្នុងទីនេះគឺយើងត្រូវតម្កល់ខ្លួននៅក្នុងអត្តសមាបនិធិអត្តសមាបនិធិនេះគឺតម្កល់ខ្លួនដោយប្រពៃគឺឲ្យយើងតម្កល់នៅក្នុងត្រៃសរណគមទាំង3គឺមានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតมันមានអ្វីផ្សេងទេអាហ្នឹងដែលយើងត្រូវចេះតម្កល់ខ្លួនណាដោយប្រពៃនឹងឯងមួយទៀតអាត្មាឃើញញោមមានការបូជាផ្កាឈូកដល់អាត្មាមិញនេះញោមអាត្មាមុននឹងញោមព្រំនឹងឬញោមថាប្រាថ្នាឲ្យរូបស្អាតប្រាថ្នាឲ្យរូបល្អអញ្ចឹងណាញោមខ្លះថាប្រាថ្នាឲ្យបានប្តីនឹងស្អាតដូចឡុងចន្ទថាអញ្ចឹងហើយអើយអស់កម្លាំងហើយលោកខ្លះនឹងប្រាថ្នាឲ្យស្អាតសាច់នឹងឲ្យមាត់ខៃឲ្យអ្នកណាឃើញហើយនឹងគឺថាបាយមិនត្រង់មាត់គ្រប់គ្នាប្រាថ្នានឹងឲ្យកើតឋានសួគ៌ប្រាថ្នានឹងឲ្យរូបស្អាតប្រាថ្នានឹងឲ្យអាយុវែងអាត្មាប្រាប់ញោមយកទៅបុណ្យចុះធัวទាំង5បើអាត្មាប្រាប់ឲ្យញោមស្ដាប់ធัวទី1សូមឲ្យញោមបានសុខទី2មានពរសម្បុរល្អចំណុចទី3សូមឲ្យគេហៅថាបានកើតនៅក្នុងឋានសួគ៌ឋានទេវតាអញ្ចឹងណាហើយទី4ទី5ទុកសិន ប៉ុន្តែគ្រាន់តែចង់បញ្ជាក់ញោមថាអាយុនេះមួយពណ៌សម្បុរនេះពីរណាពណ៌សម្បុរហ្នឹងណាហើយសេចក្តីសុខនេះ3ឲ្យបានយុះនេះ4ឲ្យកើតឋានសួគ៌នេះ5ធัว5យ៉ាងហ្នឹងណាញោមញោមសុំមិនបានទេប្រាថ្នាក៏មិនបានដែរបន់ស្រន់ក៏មិនបានដែរញោមចំណាំទៅវត្តឲ្យធូបបន់ស្រន់ចាំមើលអាត្មានៅលើកបញ្ជាក់មានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ44ទំព័រ95ញោមឯងចង់ដឹងទៅបើកមើលខ្លួនឯងធัว5យ៉ាងជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រ5យ៉ាងគឺអាយុនឹងមួយសូមឲ្យអាយុវែងហើយពណ៌សម្បុរនឹង2សូមឲ្យពណ៌សម្បុរស្អាតសុខៈនឹង3សូមឲ្យខ្ញុំសុខកុំឲ្យកើតទុក្ខឲ្យបានយុស័កធំឯកឧត្តមអុកញ៉ានឹង4ស្លាប់ទៅសូមឲ្យកើតឋានសួគ៌នឹង5ធัวទាំង5យ៉ាងនេះมันអាចសុំมันអាចប្រាថ្នាมันអាចបន់ស្រន់បួងសួងបានទេហ្នឹងណាញោមស្ដាប់ឲ្យច្បាស់ហើយអាត្មានឹងលើករឿងបញ្ជាក់មុននឹងចូលដល់កម្មវិធីបុណ្យ100ថ្ងៃត្រូវបញ្ជាក់កន្លែងហ្នឹងឲ្យញោមដឹងសួរថាធម៌ទាំង5ហ្នឹងឲ្យសិតតែយើងចង់បានណាញោមពីព្រោះធម៌ទាំង5ហ្នឹងញោមមើលជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តមនុស្សលោកយើងហ្នឹងឥឡូវអាត្មាទាញឧទាហរណ៍ជាក់ស្ដែងដូចថ្ងៃសិលញោមឲ្យធូបមុខព្រះព្រះអង្គអើយសូមឲ្យខ្ញុំនឹងអាយុវែងមិនអញ្ចឹងព្រះអង្គអើយសូមឲ្យខ្ញុំមានរូបល្អព្រះអង្គអើយសូមឲ្យខ្ញុំបានសុខនេះសូម3មួយទៀតព្រះអង្គអើយសូមឲ្យខ្ញុំបានយុស័កធំសូមឲ្យកូនខ្ញុំនឹងបានធ្វើអ្នកធំណែសត្វប្រាថ្នាហ្នឹង4ព្រះអង្គអើយសូមឲ្យខ្ញុំស្លាប់ទៅឲ្យបានកើតឋានសួគ៌ហ្នឹងហ្នឹងសត្វតអ្នកធ្លាប់សុំទាំងអស់ហ្នឹងហ្នឹងមិនអត់ទេធ្លាប់ទាំងអស់ហ្នឹងហើយចាំមើលតើចាំមើលអាត្មាលើកសម្ដែងឲ្យញោមស្ដាប់ថាធัวទាំង5យ៉ាងហ្នឹងយើងសុំយើងបន់យើងប្រាថ្នាមិនបានទេប៉ុន្តែយើងធ្វើយ៉ាងម៉េចទៅបានមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ44ទំព័រ95ក្នុងកាលនោះញោមរឿងធัว5យ៉ាងហ្នឹងអ្នកណាអ្នកទូលសួរព្រះញោមអនាថបណ្ឌិកសេដ្ឋីញោមធ្លាប់ឮអនាថបណ្ឌិកសេដ្ឋីទេធ្លាប់ឮទេហើយធ្លាប់ស្គាល់ទេធ្លាប់ស្គាល់ទេហើយទៅកើតពីកាលបានស្គាល់គាត់តែនិយាយថាធ្លាប់ឮធ្លាប់ឮបើមិនជឿទេញោមឯងសួរបុត្រាប្រអិននេះនេះបុត្រាប្រអិនពងទេសនាចុះភ័យអាត្មាដាក់ឈ្មោះបុត្រាព្រះអិនហៅកាត់ថាទេពសរិនសុនសរីសសវណ្ណច័ន្ទមនីឌីរតនាឡុងចន្ទថាចំយើឈ្មោះនេះដូចទូកងួរថ្នមស្នេហ៍យ៉ាងញោមណារឿងហ្នឹងអាត្មាប្រាប់ឲ្យសម្ដែងទៅច្បាស់បដ ாய் ច្បាស់ហ្មងពីព្រោះធัว5យ៉ាងហ្នឹងអ្នកណាក៏ប្រាថ្នាដែរធัว5យ៉ាងហ្នឹងអនាថបណ្ឌកសេដ្ឋីចូលទៅវត្តចេតពុនក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយអង្គុយក្នុងទីដ៏សមគួរហើយសួរព្រះអង្គរឿងធัว5យ៉ាងហ្នឹងបានព្រះអង្គសម្ដែងជាមួយអនាថបណ្ឌកសេដ្ឋីថាមនាលកហបតីធัวទាំង5យ៉ាងជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោកណែរកបានដោយកម្រក្នុងលោកទៀតមិនមែនរកបានដោយងាយទេរកបានដោយកម្រក្នុងលោកតើធัวទាំង5យ៉ាងនោះដូចម្ដេចខ្លះណែធัวទាំង5យ៉ាងនោះដូចម្ដេចខ្លះទី1អាយុជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោកមួយទី2ពណ៌សម្បុរជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោក2 ទី3សុខៈសេចក្តីសុខជាទីប្រាថ្នាជាទីកប់ចិត្តជាទីត្រេកអររកបានដោយកម្រក្នុងលោក3ណាអស្អីគេញោមថ្នោតទុំជ្រោះអីអូតកកហើយដល់ទី4ពោសម្បុលអើយុស័កយុស័កសូមឲ្យមានស័កធំនឹងអាហ្នឹងជាទីប្រាថ្នាជាទីកប់ចិត្តជាទីត្រេកអររកបានដោយកម្រហើយនឹងឋានសួគ៌ធម៌ទាំង5យ៉ាងនេះព្រះអង្គបញ្ជាក់ថាតថាគតមិនបានពោលថាការបាននៅធម៌ទាំង5នេះបានដោយការបន់ស្រន់ឬបានដោយការប្រាថ្នានោះទេព្រះលោកសម្ដែងអញ្ចឹងប្រសិនព្រះអង្គសម្ដែងបញ្ជាក់ទៀតថាប្រសិនបើធម៌ទាំង5យ៉ាងនោះអាយុពណ៌សម្បុរសេចក្តីសុខយុស័កឋានសួគ៌បានដោយការបន់ស្រន់បានដោយការប្រាថ្នាមែនបុគ្គលដទៃអាចនឹងញ៉ាំងបុគ្គលដទៃឲ្យវិនិច្ឆ័យបានអាស្រ័យការបន់និងការប្រាថ្នានឹងដូចគ្នាឥឡូវឧទាហរណ៍ថាញោមបន់ឲ្យបានសុខញោមបន់ឲ្យអាយុវែងញោមបន់ឲ្យរកស៊ីមានហើយញោមអត់រួណាហើយញោមបន់បានមែនបើញោមបន់អញ្ចឹងបានមែនណាញោមឯងស្អប់អ្នកដតីក្បែរផ្ទះហ្នឹងញោមឯងបន់ងាប់ឯទាំងអស់នោះគ្មានសល់មួយទេចឹងមែនទេញាតិញោមអាហ្នឹងរឿងពិតញោមទម្លាក់ដៃចុះទម្លាក់ដៃចុះកុំឲ្យចុកដៃអីព្រោះញោមធ្លាប់សាពះតាំងពីលោកសូត្រមន្តថ្វាយអង្គមមកហើយដាក់ដៃលើជើងចឹងទៅបើចឹងទៅសនុកក្រែងម្ចាស់បុណ្យមានអង្វាន់អីជូនអីយើងយូរទៅវាមិនចុកដៃអាហ្នឹងអាត្មាប្រាប់យកទៅបុណ្យទេញោមហ្នឹងហើយអាត្មាប្រាប់យកទៅបុណ្យទេហ្នឹងហើយនេះគ្រាន់តែបញ្ជាក់ញោមអញ្ចឹងណាអញ្ចឹងតើធម៌ទាំង5នោះបាននឹងបានដូចម្ដេចណែញោមចង់ដឹងធម៌ទាំង5នោះប្រាថ្នាបន់ស្រន់មិនបានទេព្រះលោកសម្ដែងថាមិនបានទេឥឡូវយើងឆ្ងល់បន់បានហ្មងបើយាយតាថ្ងៃសិលបុតដុតបន់រាល់ថ្ងៃព្រះវត្តខ្លះអាត្មាព្រះវត្តខ្លះនៅលើសាលាឆាន់នោះព្រះឈួរអោបបាតព្រះអង្គឈួរអោបបាតហើយគេដាក់ជើងធូកនោះហ្នឹងមនុស្ស50 60នាក់អាថ្ងៃពេញបោខែដាច់គេនោះម្នាក់នោះ5សរសៃយាយនោះថាអើបើគេ5អញ5ដែរ5សរសៃយាយនោះទៅអញ5ដែរហើយដឹងស្អីខ្លះមកទៅអីអូយអូយបន់អាខ្លះបន់អាខ្លះដាក់បដាសាខ្លះស្អីអាណាខឹងអាណារស់ស៊ីមានក្បែរផ្ទះឲ្យវាលាយទៅព្រះអង្គអើយកុំឲ្យវានៅហើយខ្ញុំស្អប់ខ្ពើមណាស់រាល់ថ្ងៃវាពាក់ខ្សែកបង្អួតខ្ញុំចៃអាហ្នឹងបន់ដែរហ្នឹងបន់ឲ្យគេអាលាយបន់ឲ្យគេចោលប្លន់ជាបន់ណាហើយបន់ឲ្យព្រះជួយហើយព្រះមិនដឹងជួយអាម៉េចញោមអាខ្លះបន់សុំសុកអាខ្លះទៀតព្រះអង្គអើយស្អប់ណាក្បែរផ្ទះហ្នឹងវាមិនដឹងរស់ស៊ីស្អីវាមានអីមានព្រះអង្គហើយវាឌឺខ្ញុំវាពាក់តែខ្សែកឌឺខ្ញុំព្រះអង្គអើយឲ្យចោលប្លន់វាទៅព្រះអង្គណាវាទៅឲ្យចេះទៅវិញទៅហើយខ្លះទៀតបន់ណាព្រះអង្គអើយព្រះអង្គបើកណាមានជំងឺមានទុកមានទោសអីហ្នឹងគឺថាសុំទម្លាក់ចោលផ្ញើមួយព្រះអង្គហើយកណាយកទៅសុកឲ្យស្រួលទៅវិញទេណាឲ្យជំងឺព្រះទៀតញោមមើលហើយបើសិនជាព្រះចេះកើតខ្យល់វិញអត់ដឹងបានពីណាទៅកោខ្យល់ឲ្យព្រះទេណាហើយអញ្ចឹងអីវ៉ាន់ណាមិនសូវស្រួលទេមុខហ្នឹងណាមិនសូវស្រួលទេទៅវត្តហ្នឹងមិនមែនទៅលេងសើចទេខ្លះហ្នឹងលោកគ្រូអើយកណាឈឺនឹងយូរឆ្នាំហើយចេះតែក្អមបាត់ឈឺជើងឈឺដៃមកនឹងកូនគេគ្រាមកគេជូនមកទេហើយខ្ញុំកណាសុំប្រកេនបច្ច័យ4នឹង10000ហើយចង្ហាន់ហ្នឹងមហូបមួយស្រាក់សម្លមួយស្រាក់ហើយមួយទៀតកណាសុំប្រកេនជំងឺនឹងទុកនឹងលោកគ្រូហើយអើអាត្មាដល់ចង់ផ្ទះយាយនោះបាក់ថ្មិញចេញម្ដងស្អប់គេ10លានអីវ៉ាន់ទៅថាវាគ្រាន់បន្តិចគេ10000ឲ្យឯងទិញថ្នាំប៉ារ៉ាលេបមិនគ្រប់ផងណាហើយអើលោកខ្លះលោកយកអាត្មាមិនយកទេអាត្មាធ្លាប់ទៅសូត្រមន្តឲ្យគេទៅសូត្រមន្តញោមអាខ្មែរយើងរំដោះគ្រោះគេមិនចំណាំដាក់កណាត់សគ្របពីលើមិនអញ្ចឹងអាគេយកអង្គរាប់ខែរាប់ឆ្នាំមកដូចមកថា បើញោមអាយុ60គេគេគេកាយឲ្យគ្រប់60គេរាប់1 2 3ហ្នឹងប៉ិនមានអាចារ្យមួយឆ្លាតឆ្លាតជុំយើប៉ិនងាប់បាត់ហើយតាហ្នឹងបកាយយកអង្គគេពេកញោមឯងមើលលេងអាហ្នឹងរឿងពិតអត់និយាយរឿងលេងសើចញោមឯងមើលអាយុគេ55គាត់វល់55កំប៉ុងហើយចុះប្រពន្ធ40 40 45ទៀតមិន45កំប៉ុងអឺហើយអង្គហ្នឹងមានប្រកេនលោកណាចំនួនហ្នឹងញោមឯងកើតមិនតាន់ទេចំនួនហ្នឹងតាំងពីញោមឯងនៅទូចទូចអាត្មាដែរបានកើតតាន់អូយក្អកដាសាយមិនសូវស្រួលខ្លួនទេក្អកហ្នឹងក្អកហេវបមកអាត្មាឃើញផ្ទាល់ហ្មងមានទេញោមអើយសូត្រតែមកផ្ទះតានឹងពុនចង់ងាប់ម្លេកអាខាងនេះមកថងអាខាងនេះមកថងរែកទៅផ្ទះហ្មងហើយបើមួយថ្ងៃនឹងសូត្រ3ផ្ទះគ្រប់ទឹកទៅហ្មងចុះលេងចុះមួយឆ្នាំមកកំប៉ុងវល់1 2 3 4 5ដាក់តាវមកផ្អៀងអាអាកំប៉ុងយើងហ្នឹង1 2 3 4 5 5 55ដាក់55កំប៉ុងទៅប៉ុន្តែมันបានពេញទេបើពេញឲ្យគៀសមាត់ទៀតគេថាយើងចង់បានអញ្ចឹងគាត់មិនគៀសមាត់ទេគាត់ធ្វើ1 2 3ម៉ែឲ្យបានគាត់ទាំងអស់ហើយដល់ទៅពេលឆាកឆាកទៅប្រកបលោកគ្រូឆាកណាយកឆាកយកចង្រៃគ្រោះថ្នាក់ហ្នឹងដល់លោកសូត្រអចរាំង3ដងអចរាំងវត្តយ៉ាងកាយយោបថវឹងអតិសេសតិឈុតធោបេតវិញ្ញាណដរដ្ឋថាងវកលង្ការាំងឆាក3ដងឲ្យសួរដាច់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 ហើយលោកទាញមកលោកគ្រូអើយសូមចង្រៃឧបទ្រពដែលលោកគ្រូឆាកហ្នឹងសូមប្រគេនលោកគ្រូយកទៅវត្តចុះអាត្មាអត់ទេញោមញោមឯងយកកណាត់ហ្នឹងទៅបោះចោលក្បែរបន្លាយនោះទៅអាត្មាមិនយកទៅទេអាត្មាមិនយកទេអូប្រគេន10000ឲ្យឯងយកចង្រៃទៅទៀតកុំសង្ឃឹមអូនទៅមិនរួចទេហើយលោកតានោះលោកចាស់ហ៎គេប្រគេនថាអឺលោកតាយកចង្រៃហ្នឹងទៅវត្តផងលោកឬដាក់យាមភ្លុកហើយលោកក្អកម្ដងម្ដងចង់ធ្លាក់សួតលោកបកែសូត្រមន្តយកអាចង្រៃហ្នឹងទៅឥឡូវសកត់បាត់ឈឹងចឹងចុះឲ្យសមមុខប្រគេន10000ហើយឲ្យយកចង្រៃទៅឥឡូវសកត់បាត់ហើយញោមលោកសកត់អាយុតិចដែរ86អាហ្នឹងដល់ពេលវេលាហើយញោមដល់ពេលវេលាហើយបែរមកវិញទោះបីជានិយាយយ៉ាងណាក៏ត្រូវតែចូលរឿងធัว5យ៉ាងហ្នឹងក៏ដែរបែរមកវិញថាធัวទាំង5យ៉ាងនេះអ្នកកាន់ពុទ្ធសាសនាជាពិសេសអ្នកដែលមិនបានយល់ច្បាស់ស៊ីជម្រៅក្នុងពុទ្ធសាសនាឲ្យតែទៅវត្តឲ្យតែទៅកន្លែងដើមពោណាកន្លែងដើមជ្រៃណាកន្លែងណាដែលមានព្រះក្នុងវិហារសាលាឆាន់ឬក៏សាលាសំណាក់ក្តីតែងតែបន់ហើយធัวណាធัว5យ៉ាងហ្នឹងគឺបន់ហ្មងប៉ុន្តែព្រះសម្មាសម្ពុទ្ធបញ្ជាក់ហើយថាបន់ស្រន់ប្រាថ្នាមិនបានទេញោមបន់ឲ្យងាប់ក៏មិនបានដែរតែបើញោមចង់បានត្រូវធ្វើយ៉ាងម៉េចអនុវត្តទៅបានធ្វើទៅបានទាញឧទាហរណ៍ងាយស្ដាប់ញោមមានស្រែគេមានស្រែគេមានស្រែគេបូមទឹកគេភ្ជួរគេរោះគេព្រោះគេមើលភ្លឺក្តាមកាយរន់គេត្រូវបត់ស្រូវខៀវគេបាយជីគេបាញ់ថ្នាំតម្រាំបានស្រូវបានផ្លែផ្កាហ្នឹងតើគេធ្វើរបៀបម៉េចហើយចោះយើងមានស្រែដែរយើងអត់ធ្វើទេតដល់លេងឲ្យធូឲ្យមកបាច់ហ្មងដោតកដាលស្រែបន់លើកដៃសូមទេវតាសូមព្រះអង្គណាហើយជួយឲ្យស្រែខ្ញុំចេញស្រូវឲ្យដូចគេបន់ឲ្យងាប់ក៏មិនចេញស្រូវដែរបើឯងជួមរោះផងហ្នឹងចឹងមែនទេញោមអាហ្នឹងរឿងពិតរឿងមែនយ៉ាងណាមិញធัวទាំង5យ៉ាងហ្នឹងញោមបន់មិនបានប្រាថ្នាមិនបានទេនឹងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ញកនិបាត3ដកលេខ44ទំព័រ95ក្នុងអធិសូត្រដែលព្រះអង្គសម្ដែងប្រពចំពោះអនាថបណ្ឌិកសិទ្ធិអញ្ចឹងយើងបន់មិនបានយើងបន់ស្រន់មិនបានយើងប្រាថ្នាមិនបានតែយើងធ្វើទៅបានទី1អាយុញោមចង់បានអាយុវែងមិនងាយស្លាប់ញោមកុំធ្វើទោសបាណាតិបាតស្រាប់តន់ទេញោមកុំសម្លាប់សត្វហើយញោមនិយាយអញ្ចឹងថាទៀតចុះបើមិនសម្លាប់លោកឯងឆានអំបិលចុះអត់ទេអាត្មាមិនថាយទេញោមឯងប្រគេនស្អីក៏ឆានដែរ បើប្រកេនបែងក្បឿងញោមឯងហូបគ្នាញោមឯងទៅអាត្មាមិនឆាន់ទេតែអាត្មានិយាយតាមផ្លូវធម៌គឺអញ្ចឹងអ្នកដែលអាយុខ្លីមិនងាយរស់បានយូរដោយសារគ្នាមានទោសបាណាតិបាតអាហ្នឹងរឿងកម្មពីវរាណាញោមមានណាភិក្ខុ7អង្គសមាធិក្នុងរូងភ្នំស្រាប់តែសមាធិក្នុងរូងភ្នំស្រាប់តែថ្មមិនដឹងជាខ្យល់ស្អីមកពីណាញោមថ្មមួយដុំបាប៉ុណ្ណាណីទៅបិទអារូងភ្នំនឹងបិទចិត្តឈឹង7ថ្ងៃស្រាប់តែគ្រប់7ថ្ងៃញោមថ្មហ្នឹងលមៀលចេញវិញណែវាចេះទៅវិញហើយលោកទៅសមាធិក្នុងរូងភ្នំ7ថ្ងៃគ្នាលោក7អង្គដល់ទៅពេលលោកចេញតាណារួចបិណ្ឌបាតក៏បិណ្ឌបានទៅរុញធ្វើម៉េចថ្មលេងចង់ប្រប៉ិនផ្ទះវ៉ាន់នោះសាររើសារបានលោកមានបាបកម្មកាលលោកនៅជាតិមុននោះកាលជាក្មេងខ្វៀលគោ7នាក់ដេញចាប់សត្វទន្សងអាសត្វទន្សងទូចទូចនោះមិនមែនទន្សោងណាទន្សងអើដេញចាប់សត្វទន្សងដេញអាទន្សងហ្នឹងវារត់ចូលដបោករត់ចូលដបោកផ្លុកធ្វើអ្វីក៏វាមិនចេញធ្វើអ្វីក៏វាមិនចេញយកឆ្នុកយកឆ្នុកញុករួនវាញោមណាឃើញយកឆ្នុកញុករួនវាថាឥឡូវថ្ងៃហ្នឹងយើងចាប់វាមិនបានស្អែកចាំមកចាប់វិញដល់ហើយភ្លេចញោមភ្លេចខ្លួនស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតគ្រប់7ថ្ងៃគ្រាន់តែគ្រប់7ថ្ងៃអូទន្សងយើងថាចាប់ឥឡូវចាប់អត់បានយើងញុកឆ្នុកវាទៅឃើញស្អែកចាប់ស្អែកចាប់ឥឡូវឡើង7ថ្ងៃបាត់ហើយតិចងាប់ហ៎គាត់ដកឆ្នុកចេញទន្សងហ្នឹងគ្នាអត់បាយអត់អីស៊ីអត់ចំណីស៊ីដល់ហើយដើរដួលដើរដួលតៃវាយតៃវាយដល់អាមនុស្សយើងរៀកអញ្ចឹងណាដើរដួលដើរដួលឃើញអញ្ចឹងកើតចិត្តសង្វេគអត់ហ៊ានសម្លាប់សត្វទន្សងហ្នឹងទេបាបកម្មអាកលែងដែលយកឆ្នុកញុករុនសត្វទន្សងហ្នឹងភិក្ខុ7អង្គហ្នឹងបានបួសហើយទៅសមាធិក្នុងរូងភ្នំត្រូវថ្មរមៀលបិទរុន7ថ្ងៃគ្រប់7ថ្ងៃថ្មហ្នឹងក៏រមៀលចេញពីរុនហ្នឹងវិញតែញាតិញោមឃើញទេអានេះកុកភ្លេចជុងញោមតែជុងមិនភ្លេចជុងទេអាទេផ្ដាសាយនិយាយទៅភ្លេចមុខភ្លេចក្រោយជុងមិនភ្លេចកុកទេញោមយើងធ្វើអីក៏ដោយវាអត់បាត់ទៅណាទេដូចញោមចង់បានអាយុវែងប៉ុន្តែញោមខ្លះកើតកើតកើតចិត្តថាអីចុះមិនក៏ខ្លីចឹងកូនខ្ញុំមិនក៏ខ្លីចឹងយើងមានដឹងថាពីជាតិមុនមកគេធ្វើបាបកម្មអីខ្លះយើងមានដឹងទេអត់ដឹងទេអញ្ចឹងហើយបានផ្លូវពុទ្ធសាសនាឲ្យញោមរៀនធ្វើល្អទាំងអស់គ្នានឹងអត្តានញ្ជេពយ៉ាងចាញារខេយណាំងសុរខិតាំងពីរោះណាស់គាថាហ្នឹងបើយើងស្រឡាញ់ខ្លួនក៏បីធ្វើខ្លួននឹងឲ្យល្អទៅហ្នឹងហើយបើមានខ្លួនហើយត្រូវចេះថែរក្សាឲ្យល្អទៅបើស្រឡាញ់ខ្លួនយើងហ្នឹងកុំធ្វើបាបណាញោមបាបទោះបីជាក្នុងទីវាលក្តីទីកំបាំងក្តីទីស្ងាត់ក្តីយើងគូវាចាមិនគួរធ្វើទេអញ្ចឹងទី1ញោមសុំឲ្យបានអាយុវែងអត់បានទេញោមតែញោមធ្វើបានយើងកុំបៀតបៀនជីវិតសត្វនិងអ្នកដទៃធម៌ទី2ញោមសុំឲ្យប្រាថ្នាឲ្យរូបល្អបន់ឲ្យរូបល្អញោមបន់ឲ្យងាប់ក៏បន់មិនបានដែរតែបើញោមចង់បានរូបល្អញោមមិនបាច់បន់ទេមិនបាច់ប្រាថ្នាទេគឺញោមធ្វើហ្មងធ្វើស្អីគេញោមចង់ឲ្យបានរូបល្អចង់ឲ្យបានរូបស្អាតមាន4អាត្មាប្រាប់ញោមឲ្យស្ដាប់ហើយ4ហ្នឹងញោមសំណុកធ្វើទេចាំមើលញោមស្រឡាញ់មួយណាញោមធ្វើមួយហ្នឹងទី1ហេតុដែលនាំរូបស្អាតទី1គឺបណ្ឌបាតបាយទឹកនំចំណីឃើញប្រសងលោកបណ្ឌបាតអីញោមដាក់បាយហ្នឹងដាក់បាយឲ្យលោកឆាន់លោកមានកម្លាំងរៀនធោរៀនអាលោកមានសាច់មានឈាមនឹងហេតុនាំឲ្យញោមស្អាតអឃើញអ្នកភូមិយើងហ្នឹងគ្នាដាច់ពេលនិយាយហ្នឹងថាអូកូនទៅថៃទៅណាទៅណីអស់អត់មានកអត់មានអីយើងមាន4 10កំប៉ុងលុយ4 10ម៉ឺនអីជូនគាត់ទៅឲ្យគាត់ហូបមានកម្លាំងមានសាច់មានឈាមនឹងជាហេតុនាំឲ្យរូបស្អាតអាហ្នឹងនិយាយដោយសង្ខេបចំណុចទី2គឺចៃវរៈណែមានស្បង់មានចពោដូចញោមធ្វើកឋិនអញ្ចឹងណាញោមអាហ្នឹងធัวពិតធัวមែនណាអត់និយាយលេងសើចទេណា អើដូចញោមចំណាំប្រកេនស្បង់ចំពោះលោកខែកឋិនខែអីហ្នឹងឬក៏បច្ច័យ4មានកញ្ចប់សាដកឬក៏លោកយាយលោកតាក្នុងភូមិយើងហ្នឹងស្រាប់តាគាត់អត់មានសម្លៀកបំពាក់កូនចៅគេមិននៅយើងអាណិតជូនគាត់មកកាផ្លេពីរកាផ្លេហ្នឹងហើយហេតុឲ្យនាំឲ្យរូបស្អាតទី2ហេតុដែលនាំឲ្យរូបស្អាតទី3ញោមបោសទីលានបច្ចេតដីបោសទីលានបច្ចេតដីវត្តអារាមដូចថ្ងៃសិលអញ្ចឹងណាថ្ងៃសិលគេមានបច្ច័យគេចូលបាំងស្គូលគេចូលកសាងគេចូលបនផ្កាចោះយើងអត់បច្ច័យខ្លះថាអត់បើអត់មានបច្ច័យទៅវត្តកើតទៅធ្វើបនកើតច្រឡំហើយគេមានលុយគេចូលទៅយើងអត់មានលុយទេប៉ុន្តែយើងបានបនពិសេសជាងគេកន្លែងណាទាញតាមបោសមួយមកញោមអាកម្មសដើចលាឆាន់ក្រោមសាលាឆាន់ទីធ្លាវត្តអូញោមហើយហេតុដល់មួយរូបស្អាតខ្លាំងណាស់អាត្មាប្រាប់ទៅមានអស់លុយណាមរៀលគេមានបាយមានមហូបគេប្រគេនប្រសង់គេថាគេបានបុណ្យយើងអត់មានបាយអត់មានមហូបតែយើងលាងចានប្រគេនលោកសព្រាកែវពេងប៉ាន់បុណ្យយើងអត់អស់លុយហើយរូបស្អាតទៀតហើយណាញោមគិតមើលណែនឹងមានបញ្ញាត្រូវគិតកន្លែងហ្នឹងប៉ុន្តែអាត្មានិយាយអញ្ចឹងញោមខ្លះថាដូចគុណឯងយថាបុណ្យមកមកធ្វើបុណ្យទាំងអស់គ្នាដល់លៀងលៀងណាកណាតែគេមិនលៀងលៀងណាកណាអាលុយក៏មិនអោយអីក៏មិនអោយស្រាច់បាត់បដោយញោមហើយយាយយាយក៏អញ្ចឹងដែរមក4 10នាក់ហូបហូបទាំងអស់គ្នាសល់សល់អាណាឆ្ងាញ់ចាក់យកឲ្យទាំងអស់តែគ្នាជួនកាលឯងយកមិនតាន់ផងព្រោះលើកចានលេខកាលេខកាអាណាឆាឆាក៏ចាក់ស្បោងដល់អស់លីងហើយដល់អាចារ្យលៀងលៀងអញប៉ុន្តែអាមាត់និយាយប៉ុន្តែដៃធ្វើបើជ្រុលឡើងនិយាយមិនបាច់ធ្វើទេអាត្មាប្រាប់ទៅអាធ្វើប៉ុនបដើខឹងបដើហ្នឹងប្រយ័ត្នណាញោមអនាគតមុខដូចស្បាយក្រូចសោយហ្នឹងអត់ស្រួលប្រមាណទេដោយនាងបញ្ញបាបាហ្នឹងនាងបញ្ញបាបានាងដាក់បាតព្រះបជ័យកពុទ្ធពនាមតករៈសិក្ខីដាក់បាតព្រះបជ័យកពុទ្ធដាក់បដើខឹងបដើដាក់បដើខឹងបដើមានឯណាញោមធម្មតាមនុស្សខឹងគិតតែចេះលោកហ្នឹងបើអញដាក់បាយឲ្យមិនចេញទេយ៉ាងត្រូវតែដាក់ឲ្យអញ្ចឹងអញ្ចឹងខឹងដួសបាយមួយចានមកដាក់អាណាជាប់វែកអីហើយភ្នែកសម្លុយភ្នែកនោះធ្វើអញ្ចឹងមានអីញោមបាបកម្មនាងនឹងភ្នែកភ្នែកនាងមិនសាមគ្គីណាគេឲ្យប្រើទៅលើកបបរនាងនឹងទៅលើកនំបញ្ចុកឯណាស្គុយហើយគេបើភ្នែកគេឲ្យចោលមាត់ដល់ដល់បាក់បាក់បាក់ជើងមេទាណានោះភ្នែកមើលទៅដូចហូបបបរទេប៉ុន្តែដល់ពេលចាប់ចាប់នំបញ្ចុកដោយសារបាបកម្មនាងមើលលោកអញ្ចឹងមើលអញ្ចឹងមើលអញ្ចឹងមើលអញ្ចឹងរឿងពិតហើយដល់អាដៃនាងនេះអាអាអាដាក់បាតកញ្ឆក់កញ្ឆក់ហ្នឹងយើងមានមេដៃមួយខាងមួយនាងហ្នឹងមេដៃមួយខាងហ្នឹងពីរដោយសារបាបកម្មអាហ្នឹងដូចញោមឯងចែកបៀសួរអ្នកលេងស៊ីគូថៃបានដឹងរឿងហ្នឹងក្អកក្អកខ្លះអើយអស់កម្លាំងក្អកហ្នឹងក្អកដល់ហើយក្អកនេះណាសាយហ្នឹងមិនបាត់សោះលោកអើយលោកប៉ុន្តែឃើញចាស់ចាស់ហ្នឹងក្អកក្អកដល់ហើយបើឃើញក្មេងមិនសូវក្អកទេឆានទឹកឯណាបើញោមឯងមូលឲ្យផងបើញោមមូលឲ្យអាត្មាទេហើយយ៉ាងដុំឆែបកែបោកអូចាក់ទឹកកកវាស្អាកញោមអើយអាត្មាវាដាក់មកបន្តិចសិនបានញោមបានប៉ុនមកកន្លែងហ្នឹងប៉ុនចំយ៉ាកន្លែងដែលលោកទេសទេសហើយយើងប្រគេនទឹកគេនអីហ្នឹងប៉ុនមកជួយដល់ត្រមានេះមិញញោមអូដល់អាកន្លែងនាងហ្នឹងដាក់បាយញ៉េចឹងហ៎ប្រយ័ត្នណាបើអាត្មាប្រាប់ថាធ្វើបុណ្យធ្វើទានបើចិត្តយើងតិចចាំញោមធ្វើណាបើខឹងញោមមិនបាច់ធ្វើទេវាបានទាំងអស់ហ្នឹងអាយើងចេះឲ្យទានយើងចេះធ្វើបុណ្យហ្នឹងគឺអនាគតជាតិទ្រព្យសម្បត្តិច្រើនប៉ុន្តែរូបអាពេលយើងខឹងហ្នឹងទ្រព្យសម្បត្តិច្រើនអ្នកមានប៉ុន្តែរូបអត់ស្អាត វាមានអ្នកមានខ្លះមានហើយរូបស្អាតទៀតអ្នកខ្លះមានហើយប៉ុន្តែមុខដូចផ្លែប៉ែតហ្នឹងប៉ុន្តែគេឃើញណាហូគេសើទៅស្អាតណាស្អាតណាមិនមែនទេគេឃើញខ្សែកធំទេគេសើខ្សែកទេប៉ុន្តែមុខដូចអារបៀបកំប៉ុងឡានកិន3ថ្ងៃមុនហ្នឹងអាហ្នឹងដោយសារអីអាមិនបានមានគេថាពីមុនគេចេះធ្វើបុណ្យធ្វើទានចុះអាមិនបានរូបអាក្រក់កាលហ្នឹងធ្វើបុណ្យឲ្យខឹងទៀតដោយនាងបញ្ចបាបាអាចចំោះនាងកន្លែងនេះអានាងខឹងលោកហ្នឹងអាកន្លែងហ្នឹងញោមមកចំោះហ្នឹងដូចសបកក្រូចសើចកពីកពក់កពីកពក់អញ្ចឹងហ្នឹងបាបកម្មអញ្ចឹងបានថាអាត្មាតែងតែទេសនាតែងតែប្រាប់ញោមរឿយរឿយថាធ្វើបុណ្យធ្វើទានញោមចិត្តតិចជ្រះថ្លាពិតប្រកបចាំធ្វើណាបើខឹងប្តីខឹងកូនហើយទៅធ្វើទានទៅធ្វើបុណ្យអាត្មាថាយ៉ាប់ហើយដូចនាងបញ្ញបាបាអញ្ចឹងអាហ្នឹងអញ្ចឹងអញ្ចឹងចំណុចហេតុដែលនាំឲ្យរូបស្អាតទី3គឺបោសទីលានបច្ចេកដីវត្តអារាមហេតុដែលនាំឲ្យស្អាតទី4ញោមហេតុដែលនាំឲ្យស្អាតទី4គឺមិនក្រោតខឹងណែឃើញទេចូលដល់កន្លែងហ្នឹងក៏ដែរមិនក្រោតខឹងអញ្ចឹងហេតុដែលនាំឲ្យរូបស្អាតមាន4ទី1បណ្ឌបាតទានឲ្យបាយទឹកនំចំណីទី2ចៃវរៈទានសម្ពុតខោអាវស្បង់ចំពោះទី3បោសទីលានវត្តអារាមបច្ចេកដីចំណុចទី4មិនក្រោតខឹងឲ្យតែធ្វើប៉ុណ្ណឹងបានញោមស្អាតទៅមកទោះបីជាយើងអត់មានលុយអត់មានបច្ច័យអីឲ្យញឹមចឹងទៅអារបៀបដើរឲ្យញឹមទៅណាដូចធម្មកថាគេចំណាំទេសថាអីធ្វើបុណ្យមុខរីករស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតឹងនោះណាឬក៏ថាធ្វើបុណ្យមុខញឹមរស់ស៊ីធូធ្វើបុណ្យមុខកញៅរស់ស៊ីតឹងអញ្ចឹងណាអញ្ចឹងអត់ទេញោមអាត្មាឲ្យញោមអញឹមតែពេលញោមធ្វើបុណ្យធ្វើទានទេបើរួចពីហ្នឹងមិនបាច់អញឹមទេដោយអាត្មាអញ្ចឹងពេលទេសនាអាត្មាអញឹមពេលអត់ទេសនាមុខដូចគេចងបាញ់អញ្ចឹងអាហ្នឹងវាត្រូវអញ្ចឹងធ្វើម៉េចអូទេសនាអញ្ចឹងហើយដល់ពេលឈប់ទេអញ្ចឹងណាគេថាលោកអីតំណើបតំណើបអញ្ចឹងហើយញោមឯងថាបាទអញ្ចឹងអញឹមមានរាសីអឺដើរតែអញឹមបងគេថាឯងនេះស្គួតអាណាធ្វើងាប់ឯណាទៀតដើរជន់ពេផ្ទះអាណាអេដើរតែអញឹមហ្នឹងមិនស្រួលទេញោមអាហ្នឹងវាអញ្ចឹងណាអញ្ចឹងសរុបមកវិញថាធัวទី2ញោមបន់ស្រន់ប្រាថ្នាមិនបានទេដែលព្រះសម្ដែងជាមួយកហបតីអនាថបណ្ឌិកសេដ្ឋីហ្នឹងសុំបន់មិនបានទេតែយើងធ្វើបានណាយើងធ្វើបានចង់ឲ្យមានរូបសម្បត្តិល្អធัวទី2ហ្នឹងធัวទី3សុំឲ្យបានសេចក្តីសុខសេចក្តីសុខហ្នឹងសួរថាញោមទៅបន់ទៅសុំគេឲ្យបានសុខបន់ព្រះឲ្យបានសុខញោមបន់បានទេបន់មិនបានសុំលោកគ្រូអើយជួយខ្ញុំកណាខ្ញុំកណាបានសុខបន់បានទេបន់មិនបានទេអាចារ្យមួយចំណាំនិយាយថាសុខៈសុខខាងសុខតាំងសុខតោសុខកើតសុខកើនសុខចម្រុងសុខចម្រើនសេចក្តីសុខហ្នឹងកើតចេញពីណាកើតចេញពីខ្លួនយើងបើយើងចេះទទួលស្គាល់ការពិតយើងចេះត្រេកអរនៅអ្វីដែលយើងមានអាហ្នឹងសុខសុខហើយហ្នឹងប្រាក់ខែយើងបាន500យើងត្រេកអរ500ហ្នឹង500ដុល្លារហ្នឹងស្រែយើងធ្វើមួយឆ្នាំបាន5តោនយើងត្រេកអរអា5តោនហ្នឹងសบายចិត្តប៉ុណ្ណឹងអាហ្នឹងសុខហើយតែភាកច្រើនប្រាក់ខែ500អត់កើតទេអញត្រូវតែរកពិធីផ្សេងឲ្យបានលើសហ្នឹងទៀតដល់រកមិនបានវាដេកគិតឈឺក្បាលសុខហ៎អត់សុខទេញោមមិនសុខដាច់ខាតអញ្ចឹងសេចក្តីសុខកើតចេញផ្លូវចិត្តរបស់យើងទេអញ្ចឹងចង់បានសេចក្តីសុខចង់បានសុខដល់ខ្លួនត្រូវចេះឲ្យសុខដល់អ្នកដទៃឧបមាថាញោមឯងចង់បានសុខប៉ុន្តែវ័យគេគេចូលពេទ្យគេដេកឈឺស្រែកអូយអូយអូយឈឺណាស់ឈឺណាស់ហើយដល់បាបកម្មយើងធ្លាប់វ័យគេហ្នឹងយើងកិច្ចតាណារួចតើឲ្យយើងសុខឲ្យម៉េចកុំថាយើងបថុយជនញោមសំបីព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាក់នៅព្រះលោហិតដែរណាពាក្យសាមញ្ញព្រះអង្គធ្លាក់ឈាមតាមប្រអោសតាមមាត់បាបកម្មដែរទៅព្រះអង្គមានបាបកម្មដែរទៅណែធ្លាប់ចាប់បោកគេក្អួតឈាមហ៎ញោមបាបកម្មធ្វើឲ្យព្រះអង្គធ្លាក់នៅព្រះលោហិតហ្នឹងណាហើយកិច្ចទៅឯណាបើយើងចង់និយាយមកវិញថាបើយើងឲ្យសុកគេគេឲ្យសុកយើងពាក្យសាមញ្ញថាបើយើងញឹមដាក់កញ្ចក់កញ្ចក់វាញឹមដាក់យើងវិញហើយបើយើងធ្វើមុខកញ្ញៅហែកមាត់ដាក់វាវាហែកដាក់យើងវិញអញ្ចឹងមែនទេញាតិញោមអាហ្នឹងរឿងពិត សុំមិនបានទេតែយើងធ្វើបានធម៌ទី4សុំឲ្យមានយុស័កពាក្យថាយុស័កក្នុងទីនេះសំដៅដល់អ្នកមានតំណែងមានទូនាទីអុកញ៉ាឯកឧត្តមថ្នាក់ដឹកនាំកពូលកពូលអញ្ចឹងណាសួរថាមនុស្សដូចគ្នាក្តាច់ក៏ឈឺដូចគ្នាចាក់ក៏មុតដូចគ្នាកើតចេញពីម៉ែដូចគ្នាមានឪអ្នកផ្ដល់កំណើតដូចគេរៀនសាលាដូចគ្នាទាំងអស់ចុះអាម៉េចគេបានឯកឧត្តមអាម៉េចគេបានអុកញ៉ាអាម៉េចគេបាននាយករដ្ឋមន្ត្រីអាម៉េចគេបានទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីហេតុអ្វីបានជាគេបានពួកមនុស្សដូចគ្នាសោះអាត្មាចង់និយាយថាសំពាយខុសគ្នាការធ្វើខុសគ្នាទៀតញាតិញោមចង់បានយុស័កធំញោមត្រូវចាំចង់បានយុស័កធំគឺញោមត្រូវចេះគោរពចាស់ព្រឹទ្ធាចារ្យបុគ្គលអ្នកមានគុណធម៌មានប្រសង់មានយាយជីមានតាជីមានឪពុកមានម្ដាយត្រកោរៀមច្បងញោមអត់អស់លុយទេអាហ្នឹងធ្វើឲ្យយើងមានយុស័កធំយុស័កធំណាញោមគឺយើងកុំធ្វើអីផ្ដេសផ្ដាស់ត្រូវចេះគោរពត្រូវចេះឲ្យតម្លៃបុគ្គលដែលមានគុណធម៌អាហ្នឹងបានធំហើយកុំចំណែនឈ្នានេះអាហ្នឹងបានធំហើយហើយបើដេកតែចំណែនឈ្នានេះគេទេម៉ែឪមិនគោរពគ្រូមិនគោរពឪពុកម្ដាយមាមីងមិនគោរពអត់បានធំទេញោមតូចរហូតទៅហ្មងជាតិនឹងកូនចៅគេជាតិបន្ទាប់នៅតែកូនចៅគេរហូតខ្លាំងណាស់ញោមអបជាយណៈណាការគោរពឲ្យតម្លៃបុគ្គលដែលមានគុណធម៌នាំឲ្យយើងបានយុស័កនាំឲ្យយើងបានកើតក្នុងតកូលខ្ពង់ខ្ពស់ទៀតនោះមិនលេងសើចទេអាហ្នឹងរឿងពិតអញ្ចឹងឃើញទេយើងសុំបន់មិនបានទេណាប៉ុន្តែយើងធ្វើបានធ្វើបានរបៀបម៉េចកុំចំណែនឈ្នានេះគេឃើញគេបានយុស័កធំអូត្រេកអរឃើញគេមានអូត្រេកអរណាស់លោកអើយខ្ញុំត្រេកអរណាស់ខ្ញុំមិនចំណែនទេខ្ញុំត្រេកអរគេមានបនហើយបានជាគេមានបានជាគេមានស័កធំយុស័កធំចេះណាយើងត្រេកអរមកយើងកុំចំណែនគេអាចចំណែនគេហ្នឹងឲ្យគ្មានបានធំទេខ្ញុំតូចឯងមកជីវិតមកយុវាហ្នឹងតូចរហូតហ្នឹងណាសុំមិនបានទេប៉ុន្តែយើងធ្វើបានមួយទៀតសុំថាឲ្យកើតឋានសួគ៌ប្រាថ្នាឲ្យកើតឋានសួគ៌ប្រាថ្នាមិនបានបន់ស្រន់មិនបានទេញោមធ្វើយ៉ាងម៉េចបានឋានសួគ៌សម្រាប់បុគ្គលដែលជាអ្នកមាននៅសីលាគឺសិលសម្រាប់បុគ្គលអ្នកមានសិលមានទានមានភាវនាឬក៏សិលសមាធិបញ្ញាបុគ្គលទាំងអស់ហ្នឹងគឺអាចបានឋានសួគ៌ហើយតែបើសិនជាក្រៅពីហ្នឹងមិនបានទេនេះអាត្មាគ្រាន់តែចម្រើនពោប្រាប់ញាតិញោមឲ្យបានដឹងដោយសារឃើញញាតិញោមមានការបូជាផ្កាភ្ញីមិញបូជាហ្នឹងក៏បានដែរញោមតែមិនបាច់ប្រាថ្នាទេដឹងតែស្អាតហើយបើយើងប្រាថ្នាហ្នឹងគឺថាវាមកបែបចឹងទៅប៉ុន្តែប្រាថ្នាវាមិនបានទេប៉ុន្តែបើយើងធ្វើអាហ្នឹងបានប៉ុន្តែឃើញញោមបូជាផ្កាអាត្មាចង់ប្រាប់ញោមដែរណាបូជាហ្នឹងវាបានផលបានអានិសង្សមែនណាដូចយើងបូជាព្រះអីហ្នឹងញោមល្អណាស់ប៉ុន្តែញោមមើលថ្ងៃសិលថ្ងៃអីហ្នឹងផ្កាបូជាព្រះញោមមើលណាបើថាចង់បូជាព្រះថ្ងៃសិលអីមើលអាផ្កាណាដែលវាស្រស់ស្រស់ល្អល្អយើងជាវមកទិញមកគឺយើងទៅដល់ដាក់ថ្វាយអង្គមបូជាព្រះហ្មងលេងអាមិនដឹងរឿងលេងខ្លាផ្កាគេខ្លះសេងទូតកកលេងមួយអាទិត្យអីវ៉ាន់ហើយអាខ្លះលេងធ្លាក់ស្លឹក2 3សពូនបូជាព្រះអង្គហើយរូបល្អឲ្យបានប្តីក្មេងខ្មោចគ្មានផ្លូវទេញោមអ្នកបូគេបូជាព្រះផ្កាស្វិតសពូនហ្នឹងប្រភ្នូលអាក្រក់បានប្តីចាស់ដោយតាជួជក់នាងអមិធីតាហ្នឹងនាងនឹងឯងសាររើសារបាហ្នឹងនាងហ្នឹងដោយសារនាងហ្នឹងបូជាផ្កាព្រះស្វិតសពូនហ្នឹងបានតាជួជក់ចាស់ងងហើយតាហ្នឹងស៊ីច្រើនចុំយកឲ្យតាហ្នឹងនំមកចុកមកអាជើស៊ីគ្មានទឹកស្លស៊ីអាយ៉ាស់ពោះបែកថ្លើមចេញពវៀនញោមឯងឃើញទេក្នុងពេលគេគូហ្នឹងតាហ្នឹងស៊ីមិនចេះគិតស្អប់ណាស់អាមនុស្សស៊ីមិនចេះគិតគេបែកពោះងាប់ដោយតាចូលជក់ចឹងចុះហើយនំមកចុកមកតាវញោមស៊ីខ្ទេចអឺតែមិនបាននាងហ្នឹងបានប្តីតាជួជួហ្នឹងដោយសារនាងហ្នឹងធ្លាប់បូជាផ្កាសពូនហើយដល់ពេលចុងក្រោយមកនាងហ្នឹងបានតាជួជក់ហ្នឹងបែកពោះងាប់ណាងាប់ដោយសារស៊ីនំបញ្ចុកហ្នឹងបានប្តីក្រោយព្រាមកំឡោះស្អាតដូចឡុងចន្ទាចឹង ហើយសាររើសារបានទៅគេថាដោយសារនាងហ្នឹងបូជាទី2គឺផ្កាស្រស់ល្អវិញណែកុំចេះតែបូជាប្តេផ្ដាណាហើយចុះញោមឯងបូជាព្រះមានញោមខ្លះឃើញបូជាព្រះឃើញយកផ្កាជួទៅថ្វាយព្រះអនាគតបានប្តីជួប្រើថ្មតេឡេអឺអមឡើងហើយលើអើយស្អកកហ្នឹងហើយបូជាព្រះយកអាផ្កាមែនទេណាបើញោមឯងយកបូជាផ្កាជួអនាគតបានប្តីជួដូចតុក្កតាចឹងហើយអាក្រក់ណាស់ញោមឲ្យរៀងអាហ្នឹងណាត្រូវគិតឡើងហ្នឹងឡើងវិញអត់បានទេញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាសូមអនុមោទនានេះគ្រាន់តែអាត្មាសំដែងបញ្ជាក់រឿងឥឡូវអ្នកស្ដាប់ក្នុង live ប៉ុណ្ណឹងបានហើយអាត្មាបិទ